ទៀះចិត្តហើយកងដាក់សំឡេងនៅស្វាយរៀងដាក់ជីកកម្មទៀះធ្វើទៀះជីកកម្មដាក់សំឡេងវាមើលវាមានចឹងដាក់មកមកណោមកពេញមេឃហ្មងនេះទៀបចង់ដល់ដីហ្មងអានេះមានខ្លាច់មនុស្សហើយហើយចង់បុកមនុស្សចិត្តនេះអ
ដល់ដីហ្នឹងយកកបចូលដល់ក្រោមមកនេះចូលដល់ដីហ្នឹងធ្វើផ្ទះវាចិត្តហើយវាមកលេងថតវីដេអូអីឡាយអីឡាយណាក៏មានដែរជុំវិញទាំងអស rồi cho nông xe nó thơm toàn hai nó à nó vào cho thằng khăn nông nó vào tầm lên cái tơ cho được nông á
វិញយើងយកអាទឹកខើងទៅដាក់នៅក្នុងស្ទះទៅហើយចូលម្ដងនេះជាកម្មនេះមកទាំងមរិសទៀតមកទាំងមរិសមកមិនមកទៅជាកម្មវិញមកទាំងមរិសទៀតនេះមកទៅដល់សាអូមកទៅទៅខាងខាងសាវាណាតោតវាសាលើទៅទីសាភ្លើងជាកម្មនោះឡាយនោះនោះមកឡើយជិះមកបាត់ទៅមកនោះកាយនោះទៅមើលឡើយនេះអូនេះមកវងនេះធំធំនេះនោះឡាយនោះឡាយដើមស្នោនោះអស់ខ្មៅនោះតែចាំទាញវែកចិត្តតិចអូឃើញស្មោស្មោរិចរយនោះបាយដើមស្នោឡាយនោះyou
លិចនោះនៅរស់ស៊ីលិចនោះឡើងត្រូវគេចិត្តទុំមក